អញ្ចឹងរិស័យប្រចាំថ្ងៃលោកអ្នកដែលកើតនៅឆ្នាំជូតរិស័យឡើងខ្ពស់ត្រដែតណាបាទអញ្ចឹងឆ្នាំជូតរិស័យស្អែកឡើងខ្ពស់ត្រដែតលេខសំណាងលេខ859ពណ៌សំណាងពណ៌ក្រហមអញ្ចឹងកូនចៅដែលកើតឆ្នាំជូតស្អែកណាបើយកល្អពាក់អាវក្រហមយកលៀបយកជ័យយកសុកយកចម្រើនលក់ដូរដាច់រកស៊ីមានបានត្រជាក់ត្រជុំសុខសប្បាយណាបាទអញ្ចឹងឆ្នាំជូតលេខសំណាង5 859កូនចៅដែលកើតឆ្នាំជូតខមមិនលេខ859ហើយពាក់អាវកំហំរេសីស្អែកឡើងខ្ពស់ទឹកដែតកិច្ចការងារលក់ដូររកស៊ីអីគឺអ្នកកើតឆ្នាំជូតគឺល្អបានលក់ដាច់មានភ្ញៀវពលឺហូចូលហេងសុខសบายលុយហូចូលពីគ្រប់ទិសពីគ្រប់ទីពីលិចពីកើតពីជើងពីត្បូងអីអញ្ចឹងទៅបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតនៅថ្ងៃស្អែកនេះរាសីរបស់លោកអ្នកល្អណាស់បាទបើសិនបើអ្នកលក់ដូរគឺលក់ដូរបានល្អច្រើនមានលុយហូចូលច្រើនហើយក៏មានលៀបមានជ័យហូចូលច្រើនដែរមកពី8ទិសណាអ្នកកើតឆ្នាំជូតលុយក៏ហូចូលមាសក៏ហូចូលប្រាក់ក៏ហូចូលសម្រាប់អ្នកលក់ដូរអ្នករកស៊ីសម្រាប់អ្នកធ្វើការបាទក៏ទទួលបានការអាណិតស្រឡាញ់ពេញចិត្តពីចៅហ្វាយនាយមានគេកោតសរសើរមានគេឲ្យឱកាសការងារណាបាទឲ្យទៅធ្វើការអញ្ចឹងទៅហើយក៏ទទួលបានលៀបបានជ័យបានលុយកាក់ចូលមកច្រើនច្រើនដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតអញ្ចឹងលោកអ្នកកើតឆ្នាំជូតល្អមែនទែននៅថ្ងៃស្អែកនេះគឺលុយកាក់ហូរចូលលក់ដូរដាច់សុខសប្បាយសំណាងល្អធ្វើដំណើរទៅផ្លូវចិត្តផ្លូវឆ្ងាយក៏អត់មានបញ្ហាអីដែរណាគឺសុវត្ថិភាពបាទទាំងទៅទាំងមកណាបាទហើយចំណែកឯសុខភាពគឺល្អអត់មានគ្រុនឈឺអីទេហើយបើនិយាយពីសុភមង្គលនៅក្នុងក្រុមគ្រួសាររបស់អស់លោកអ្នកគឺមានភាពល្អប្រសើរថ្លៃថ្លាអត់ឈឺអត់គ្រុនអីទេបើឈឺខ្លាំងក៏បែរមកឈឺតិចហើយបើឈឺតិចក៏ប្រែទៅជាមិនឈឺសោះដែរណាបាទអញ្ចឹងថ្ងៃស្អែកនេះកូនចៅដែលកើតនៅឆ្នាំជូតនឹងសូមខមមិនលេខ859ហើយពាក់អាវពណ៌ក្រហមគឺលោកអ្នកនឹងមានលៀបមានជ័យហើយនឹងហេងគ្រប់គ្រប់គ្នាណាបាទអញ្ចឹងកុំភ្លេចខមមិនលេខសំណាងហើយលោកអ្នកអាចแชร์យកហេងផងបាទអញ្ចឹងសូមបារមីគ្រូមហាជុំបាទទាំង58អង្គនឹងតាម3បងធំថ្លាក់ថែរក្សាកូនចៅទាំងអស់សុខសប្បាយសំណាងល្អគ្រប់គ្នាបន្ទាប់ពីឆ្នាំជូតបានកន្លងផុតទៅណាបន្សល់នៅដល់ឆ្នាំឆ្លូវឆ្នាំឆ្លូវរាសីរបស់អស់លោកអ្នកសម្រាប់ថ្ងៃស្អែកក៏ឡើងខ្ពស់ត្រដែតដែរណាបាទបងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវបរិស័យយើងឡើងខ្ពស់ហើយសូមឲ្យលោកអ្នកខមមិនលេខសំណាង126លេខសំណាងគឺលេខ126ពណ៌សំណាងពណ៌ផ្កាឈូកណាបាទចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវរាសីឡើងខ្ពស់ត្រដែតលេខសំណាង126ពណ៌សំណាងពណ៌ផ្កាឈូកស្អែកពាក់អាវពណ៌ផ្កាឈូកណាបាទអញ្ចឹងស្អែកថ្ងៃរះពេលណាមន់រងាវពេលណាគឺលុយចូលពេលហ្នឹងលៀបចូលពេលហ្នឹងហេងចូលពេលហ្នឹងណាបាទសម្រាប់លោកអ្នកកើតឆ្នាំជូតកិច្ចការងារលក់ដូររកស៊ីអាជីវកម្មអីគឺល្អលក់ចេញទិញចូលអីគឺល្អចម្រើនជោគជ័យមានលៀបមានជ័យសុខសប្បាយលុយហូរចូលធ្វើអីក៏បានកាក់កបដែរបើអ្នកលក់ដូរលក់ដូរដាច់ជាងមុនមានភ្ញៀវច្រើនជាងមុនហើយបើអ្នករកស៊ីជួបមួយជួបអតិថិជនល្អល្អបើអ្នកមន្ត្រីរាជការបានឱកាសការងារឬមួយក៏រកលុយក្រៅបានច្រើនជាងមុនអញ្ចឹងណាបាទ
អាចបានការកោតសរសើរពីចវាយនាយមានគេអាណិតស្រឡាញ់នៅក្នុងបរោនៅក្នុងការិយាល័យធ្វើការរួមគ្នាអីអញ្ចឹងទៅបាទហើយចំណែកឯអ្នកដែលរកស៊ីដូចជាអ្នកចងការលុយដូចជាអ្នកអីអញ្ចឹងក៏ជួបម៉ួយល្អល្អគេសងលុយអីអញ្ចឹងណាគេមិនបោកប្រាស់គេមិនអីអញ្ចឹងទៅហើយបើអ្នកជាគេហៅថាអាជីវកម្មផ្សេងផ្សេងគឺភាកច្រើនរលូនណាបាទនៅថ្ងៃស្អែកនឹងអញ្ចឹងសូមឲ្យកូនចៅទាំងអស់ដែលកើតនៅឆ្នាំឆ្លូវហ្នឹងណាបាទកុំភ្លេចខមមិនលេខសំណាង126បាទហើយបើនិយាយពីការធ្វើដំណើរអីគឺអត់មានហាមទេគឺលោកអ្នកអាចអញ្ជើញទៅធ្វើដំណើរបានលោកអ្នកអញ្ជើញទៅទីណាក៏បានដែរតាមអវ័យដែលចិត្តចង់ណាណាបាទចង់ទៅទីឆ្ងាយក៏បានចង់ទៅទីជិតក៏បានអាស្រ័យលើលោកអ្នកអត់មានថាអូអត់ឲ្យទៅទេឬមួយក៏យ៉ាងណាអត់អីទេទៅបានបាទសុខភាពយើងគឺមាំទាំល្អអត់អីទេបាទមើលទៅគឺប្រសើរអត់ឈឺអត់គ្រុនអីទេហើយបើនិយាយពីសុខភាពល្អមួយហើយហើយបើនិយាយអំពីសុភមង្គលនៅក្នុងក្រុមគ្រួសារលោកអ្នកកើតឆ្នាំឆ្លូវក៏មិនអីដែរណាបាទប្តីប្រពន្ធស្រឡាញ់គ្នាឪពុកម្ដាយបងប្អូននៅក្នុងដំបូលផ្ទះតែមួយហ្នឹងក៏មានការយោគយល់គ្នាទៅវិញទៅមកដែរចឹងខ្ញុំសូមជូនពរជូនជ័យសិរីសួស្តីសុភមង្គលណាបាទជូនដល់កូនចៅដែលកើតនៅឆ្នាំឆ្លូវទាំងអស់គ្នាសូមឲ្យជួបតែសុខចម្រើនហេងហេងកុំភ្លេចខមមិនលេខ126ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ126ទៅនាំលៀបនាំជ័យនាំសំណាងល្អនាំហេងណាបាទហើយបន្តមកទៀតណាចឹងតាអរគុណឯណោះបាទយើងសូមបន្តទៀតដល់កូនចៅដែលកើតនៅឆ្នាំមមីណាបាទឆ្នាំមមីរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកហ្នឹងគឺឡើងខ្ពស់ត្រដែតណាបាទពណ៌សំណាងពណ៌ពងមន់លេខសំណាងលេខ271អញ្ចឹងកូនចៅដែលកើតនៅឆ្នាំមមីសូមកូនចៅទាំងអស់ខមមិនលេខសំណាងគឺលេខ271ហើយពណ៌សំណាងពណ៌ពងមន់អញ្ចឹងកូនចៅណាដែលកើតនៅឆ្នាំមមីថ្ងៃស្អែកហ្នឹងសូមលោកអ្នកប្រើពណ៌ពងមន់ណាបាទហើយខមមិនលេខ276រាសី271 no 276ណា271 no 276ណាមិនមែន276ទេគឺ271អញ្ចឹងបងប្អូនដែលកើតនៅឆ្នាំមមីលេខសំណាង271ពណ៌សំណាងពណ៌ពងមន់កិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មអីសម្រាប់កូនចៅនៅថ្ងៃស្អែកនេះគឺមហាល្អបាទគឺលក់ដាច់រីកចម្រើនសុខសប្បាយហេងធ្វើអីក៏កាក់កបធ្វើអីក៏ជោគជ័យបើនិយាយពីការលក់ដូរគឺលក់អស់មុនភ្ញៀវលក់អស់មុនភ្ញៀវអីវ៉ាន់សម្រាប់ support ភ្ញៀវ100នាក់ប៉ុន្តែយើងលក់អស់ហើយនៅភ្ញៀវ50នាក់ទៀតដែលរងចាំទទួលរបស់យើងអញ្ចឹងយើងសប្បាយចិត្តយើងរីករាយដោយសារយើងជោគជ័យនៅថ្ងៃស្អែកនេះលក់ដាច់សុខសប្បាយធ្វើដំណើរអីក៏ល្អក៏ជោគជ័យអត់មានខុសទាស់អត់មានគិតអីដែលគិតថាវាមិនល្អសម្រាប់យើងទេគឺល្អហើយនឹងរលូនហើយនឹងជោគជ័យសម្រាប់លោកអ្នកដែលកើតឆ្នាំមមីសុភមង្គលក្នុងក្រុមគ្រួសារមិនបាច់និយាយផ្អែមល្ហែមណាប្តីប្រពន្ធយល់ចិត្តគ្នាកូនចៅយល់ចិត្តគ្នាបើនិយាយពីការរស់នៅគឺល្អសុខភាពល្អអត់មានបញ្ហាអីទេសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមមីហ្នឹងគឺល្អគ្រប់យ៉ាងណាបាទអញ្ចឹងអត់មានបញ្ហាអីទេមានតែជូនពរជូនជ័យឲ្យកូនចៅដែលកើតនៅឆ្នាំមមីនឹងឲ្យចម្រើនរុងរឿងឲ្យជោគជ័យអញ្ចឹងថ្ងៃស្អែកនេះសូមខមមិនលេខ271ហើយបើសិនជាអាចណាបាទយើងអាចរកសម្លៀកបំពាក់ឬមួយក៏របស់របរប្រើប្រាស់ណាមានជាកាបូបមានជាអីនឹងប្រើពណ៌ពងមន់បាទពណ៌ពងមន់ណាបាទពណ៌ពងមន់ខ្ញុំនឹងបរិយាយថាម៉េចទេណាបាទហើយអង់គ្លេសមិនដឹងគេថាម៉េចទេណាពណ៌ពងមន់អ្នកណាជាអង់គ្លេសជួយប្រាប់ផងណាបាទអរគុណកូនសេនឌីគាត់ថាចូលចិត្តគ្រូមហាជុំឡាយណាអូយអរគុណដូចគ្នាណាបាទអញ្ចឹងឆ្នាំ
ឆ្នាំមមីរិស័យឡើងខ្ពស់ត្រដែតបាទកិច្ចការងារលក់ដូររកស៊ីល្អមែនទែនថ្ងៃស្អែកគ្រប់យ៉ាងហ្មងលេខសំណាងលេខ271ពណ៌សំណាងពណ៌ពងមន់ណាបាទអរគុណដល់កូនរីមៃលិនលិនរីមៃលិនណាគាត់នៅខាងតៃវ៉ាន់បាទនៅខាងកោះតៃវ៉ាន់សូមជូនពរពីឆ្ងាយផងកូនណាបាទហើយសង្ឃឹមថានឹងបានជួបគ្នាពេលដែលកូនមកស្រុកខ្មែរកូនមកលេងឪពុកឬមួយឪពុកបានទៅលេងតៃវ៉ាន់ឪពុកនឹងរកកូនអញ្ចឹងសូមជូនពរជូនជ័យសិរីសួស្តីសុភមង្គលដល់កូនទាំងអស់គ្នាណាបាទមិញនេះទាយដល់ឆ្នាំមមីហើយលេខសំណាង271ពណ៌សំណាងពណ៌ពងមន់ហើយខ្ញុំសូមបន្តទៀតដល់រាសីដែលកើតនៅឆ្នាំមមែណាបាទបាទហេងហេងចៅព្រោះសំណាងអុយឈ្មោះពីរោះណាឈ្មោះនាងសុធម្មានាងសុចិតាបាទសុធម្មាសុចិតានេះជាមហេសីរបស់ប្អិនណាបាទជាមហេសីរបស់ប្អិនបាទមាននប់នឹងមានប្រពន្ធ3សុចិតាសុចិតាសុធម្មាបាទដែលកសាងផ្លូវកសាងសាលាអញ្ចឹងណាហើយចុងក្រោយមាននាងមួយអត់គិតធ្វើបុណ្យអីជាមួយនឹងប្តីគិតថាអូប្តីអញធ្វើបុណ្យហើយអញមិនអីទេអញនឹងបានបុណ្យដែរបាទដល់ពេលអញ្ចឹងទៅអត់ធ្វើឡើងទៅតែងខ្លួនលាបក្រែមលាបម្សៅអីអញ្ចឹងទៅបាទដល់ពេលដែលប្តីនឹងស្លាប់ទៅកើតជាប្អិនប្រពន្ធផ្សេងទៀតគេទៅដល់ខ្លាយទៅជាមហេសីប្អិនមកវាបាត់មួយវាបាត់នាងនឹងមួយមិនដឹងទៅណាមិនដឹងទៅណាប្អិននឹងឆ្ងល់ហេហិមិនបានបាត់ប្រពន្ធអញមួយទៀតទៅណាដល់ពេលចុះទៅមើលទៅប្រពន្ធនឹងកើតជាសត្វកុកកើតជាសត្វកុកហើយកើតជាសត្វកុកហ្នឹងនាងសុជាតាហ្នឹងហើយបានប្រាប់ថាហេតុអីបាននាងមិនបានទៅកើតឋានព្រះអិនដូចគេប្រពន្ធផ្សេងទៀតនាងសុជាតានាងសុធម្មាអីគេបានទៅអស់ហើយមិនក៏នាងសុជាតាអីមិនបានទៅគឺចម្លើយគេឆ្លើយថាមកពីនាងសុជាតាអត់ធ្វើបុណ្យដោយគិតថាប្តីអញធ្វើហើយចឹងអញមិនបាច់ធ្វើទេប្តីអញធ្វើហើយចឹងអញមិនបាច់ធ្វើទេលុយដែលអញមានអញទៅធ្វើលាបក្រែមលាបម្សៅលាបអីចឹងទៅដល់ពេលអញ្ចឹងទៅអត់បានទៅខ្លាយទៅជាមហេសីប្អិនគេដល់ពេលដែលប្អិនចុះមកឃើញជាសត្វកុកហើយប្អិនលោកក៏ប្រាប់ថាឥឡូវបើចង់ខ្លាយទៅជាប្រពន្ធប្អិនវិញតើអ្នកឯងសុំសិលអញ្ចឹងសត្វកុកនឹងអត់ហ៊ានស៊ីត្រីដែលរស់ទេគឺស៊ីត្រីងាប់ប៉ុន្តែយើងដឹងណាត្រីក្នុងទឹកវាដែរងាប់អីវារស់រហូតនឹងអញ្ចឹងវារកអាត្រីងាប់នឹងឃើញយូរយូរទៅក៏ងាប់ពីកុកនឹងទៅបាទអញ្ចឹងវាងាប់ពីកុកនឹងទៅតែកើតជាកូនអ្នកស្មូនឆ្នាំងបាទកូនអ្នកស្មូនឆ្នាំងផងជាកូនយាក់ផងអីផងអញ្ចឹងណាដល់ប្អិនត្រមបានប្អិន3យកទៅហ្មងហោះចាប់3ឡើងទៅដល់ឋានប្អិនត្រមទៅអញ្ចឹងបានគេបញ្ជាក់ថារឿងប្តីប្រពន្ធណាមិនមែនថាអូបាទមិនមែនថាប្តីធ្វើឲ្យប្រពន្ធអត់ធ្វើបានណាណាមិនប្រពន្ធធ្វើឲ្យប្តីអត់ធ្វើបានណាឥឡូវរឿងប្រពន្ធធ្វើបុណ្យច្រើនជាងប្តីប្តីមួយចំនួនអត់ធ្វើទេអត់ធ្វើទេខ្ជិលអញខ្ជិលធ្វើអញដើរផឹកដើរស៊ីដើរចូលការ៉ាអូខេប្រពន្ធអញធ្វើអញបានបុណ្យហើយប៉ុន្តែអត់បានទេអត់បានទេណាប្រពន្ធធ្វើបានប្រពន្ធប្តីធ្វើបានប្តីអញ្ចឹងត្រូវធ្វើទាំងអស់គ្នាបាទអញ្ចឹងបានមួយចំនួនយើងគិតខុសណាដូចនាងសុជាតាសុចិតតាថុសធម្មាហ្នឹងហ៎ប្រពន្ធរបស់មាណពហ្នឹងមាណពដើរធ្វើបុណ្យប៉ុន្តែចុងក្រោយមាណពបានឡើងទៅជាប្រអិនប៉ុន្តែពីរអ្នកគេទៅនៅសល់ម្នាក់អត់បានទៅដោយសារអីដោយសារគិតថាប្តីអញធ្វើបុណ្យចឹងអញអត់បានធ្វើនោះចឹងអត់បានទៅតាមប្រអិនគេទេបាទចឹងហើយនាងចរិយាសួរខ្ញុំថាម៉េចបានប្រពន្ធ3អញ្ចឹងអើមកពីប្រពន្ធ3ណាទៅដឹងឯងទៅសួរទៅព្រោះពីដើមគេមានប្រកាន់ទេព្រោះប្រពន្ធច្រើនចឹងហីណោះមនុស្សប្រុសមួយប្រពន្ធ2 3អីចឹងណាបាទ
ចឹងហើយបើមកសួរខ្ញុំខ្ញុំអត់ដឹងដែរហ្នឹងតែសួរប្អូនទៅពួកប្អូនមិនដឹងបើប្អូនប្រពន្ធច្រើនបាទដោយសារបុណ្យគេចឹងណាប៉ុន្តែដល់ពេលគេឡើងដល់ប្អូនហើយគេមិនមែនត្រេកត្រអាលនឹងកាមគុណដូចយើងទេគេមានការត្រេកត្រអាលក្នុងកាមគុណដូចយើងដែរប៉ុន្តែគេមិនមែនរួមរះដូចយើងទេណាគេគ្រាន់តែឃើញមុខគ្នាគេឆ្អែតបាត់ហើយឆ្អែតដោយសារអាតម្រេកហ្នឹងណាអាតម្រេកកាមគុណហ្នឹងឧទាហរណ៍ថាយើងជាមនុស្សលោកយើងជាសត្វដេរិឆានអានឹងបើការរួមរះគ្នាតើតែមនុស្សរួមរះគ្នាត្រេកត្រអាលដូចឈួតអាហាភៀសអញ្ចឹងណាបាទអញ្ចឹងប៉ុន្តែបើគេដល់ព្រះអិនដល់ទេវតាគេមានការរួមរះដូចយើងដែរមានការត្រេកត្រអាលក្នុងកាមគុណដែរប៉ុន្តែត្រេកត្រអាលរបៀបគេនឹងគេអត់មានទៅរួមរះទេគេគ្រាន់តែសម្លឹងមុខគ្នានឹងគេឆ្អែតដោយកាមកិលេសបាត់ហើយបាទចំណងមានប៉ុន្តែមើលមុខគ្នាទៅអស់ចំណងហើយស្មាតទោះអឹមពេលដែលចង់មើលមុខគ្នាទៅគឺលែងចង់ហើយស្រួលហើយសុំទោសណានិយាយពាក្យឲ្យអាហាភៀសបន្តិចកុំខឹងអីណាបាទតោះឥឡូវសុំបន្តប៉ុណ្ណឹងចោះខ្ញុំសុំបន្តទៀតដល់រាសីដែលកើតនៅឆ្នាំមុំម៉ែបាទឆ្នាំមុំម៉ែណាបាទនាងរស្មីលីនណាខ្ញុំបានជម្រាបជូនថារកានឹងមុំម៉ែគឺលេខនៅក្នុងឆ្នាំទាំង7ដែលលេខរកម្មរកុសដែលលេខមិនល្អដែលលេខមិនជោគជ័យទី1ដូចខ្ញុំនិយាយចឹងរឿង3យ៉ាងកូនមានជួបទាំងពីរណាទាំងម៉ែទាំងរកាអញ្ចឹងទី1គឺលុយចូលតិចចេញទៅវិញច្រើនខ្វល់ខ្វាយចិត្តអត់លុយទី2រឿងគួរមិនគួរកើតគឺកើតឆ្លោះប្រកែកគ្នាអីអីអញ្ចឹងទៅទី3ទី2រឿងគួរមិនគួរកើតកើតឲ្យអាកើតយ៉ាងម៉េចឲ្យតែអស់លុយរឿងទី3គឺឆ្លោះគ្នាហ្មងអញ្ចឹងអត់ទាន់ផុតទេណាមកវិញសើយចឹងបានខ្ញុំណែនាំ recommend ថាឲ្យជួយលាងសើយចេញទៅអានឹងបានកើតហើយបើមិនលាងសើយទេអានឹងគឺអត់ល្អទេណាបាទអញ្ចឹងតែខ្ញុំសូមសង្ខេបបន្តទៀតយប់កាន់តែជ្រៅហើយបាទខ្ញុំសូមបន្តទៀតគឺខ្ញុំទាយដល់រាសីឆ្នាំមុំម៉ែកូនចៅដែលកើតឆ្នាំមុំម៉ែរាសីយើងគឺលេខ494ពណ៌សំណាងពណ៌ទឹកបិចអញ្ចឹងសូមឲ្យកូនចៅដែលកើតនៅឆ្នាំមុំម៉ែ comment លេខ494អ្នកដែលកើតឆ្នាំមុំម៉ែណាបាទ comment លេខ494ហើយ share វីដេអូលោកគ្រូដាក់លេខ494ពណ៌សំណាងពណ៌ទឹកបិចអញ្ចឹងស្អែកពាក់អាវពណ៌ទឹកបិចណាបាទគឺហេងហើយលៀបសំណាងនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតឆ្នាំមុំម៉ែគឺជាតារាសីរបស់អស់លោកអ្នកឡើងខ្លាំងអញ្ចឹងការលក់ដូររកស៊ីការប្រកបរបរអាជីវកម្មលក់ចេញទិញចូលអីផ្សេងផ្សេងគឺល្អជោគជ័យរីកចម្រើនមានលុយមានកាក់មានលៀបមានជ័យហើយហេងណាបាទសម្រាប់ថ្ងៃស្អែកនឹងគឺចម្រើនជោគជ័យរីករាយចឹងលោកអ្នកកើតឆ្នាំមុំម៉ែត្រៀមខ្លួនកើបលុយត្រៀមខ្លួនទទួលលៀបជ័យចឹងទៅលក់ដូរដាច់សុខសบายហើយយើងធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏ជួបតែនឹងសុវត្ថិភាពហើយក៏ជួបតែនឹងសុភមង្គលក្នុងក្រុមគ្រួសារដែរអត់មានជំងឺឈឺស្កាត់អីមកបៀតបៀនទេចឹងកូនចៅណាកើតឆ្នាំមុំម៉ែស្អែកណាស្អែកកូនចៅពាក់អាវពណ៌ទឹកបិចពាក់អាវពណ៌ទឹកបិចណាបាទគឺជាពណ៌ដែលល្អប្រសើរគឺជាពណ៌ដែលជោគជ័យណាបាទចឹងអរគុណណាអ្នកកើតឆ្នាំមុំម៉ែលេខសំណាងសូមម្ដងទៀត494ពណ៌សំណាងពណ៌ទឹកបិចសែវីដេអូគ្រូមហាជុំដាក់លេខ494សែវីដេអូគ្រូមហាជុំដាក់លេខ494ស្អែកពាក់អាវពណ៌ទឹកបិចណែពណ៌ទឹកបិចពណ៌ដោយកូនណានីនុកនិចហ្នឹងណានីនុកនិចអាវគាត់ពណ៌ទឹកបិចឯនេះអាដាក់ក្នុង profile ដែរឃើញហ្នឹងណាបាទតាយើងសូមបន្តទៀតដល់កូនឆ្នាំវើកបាទកូនឆ្នាំវើកឆ្នាំវើករាសីរបស់យើងគឺឡើងខ្ពស់ត្រដែតដែរវើកណាបាទពណ៌សំណាងពណ៌ប្រផេះលេខសំណាង613អញ្ចឹងកូនចៅដែលកើតឆ្នាំវើកសូមលោកអ្នក comment លេខ613
ហើយ share នៅវីដេអូលោកគ្រូដាក់លេខ613បាទអញ្ចឹងលោកអ្នកកើតឆ្នាំ work គឺលេខ613ពណ៌សំណាងពណ៌ប្រផេះថ្ងៃស្អែកនេះកូនចៅដែលកើតនៅឆ្នាំ work ដូចឪជំរាបជូនកូនអញ្ចឹងថាកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលអីគឺល្អណាស់ល្អមែនតើណាណាបាទគឺអត់អីទេណែលក់ដាច់មានភ្ញៀវមានពលឺហូរចូលហើយក៏ជោគជ័យរីចម្រើនដែរអត់អីទេថ្ងៃស្អែកនឹងលោកអ្នកដែលកើតឆ្នាំ work នឹងអញ្ចឹងអ្នកដែលកើតឆ្នាំ work ទី1ចង់បានលៀបបានជ័យដោយអ្វីដែលលោកគ្រូមហាជុំបានទូទាយ share វីដេអូលោកគ្រូសិនបន្ទាប់ពី share ហើយសូមលោកអ្នក comment លេខសំណាងហើយពាក់អាវពាក់ពណ៌ដែលលោកគ្រូបានជម្រាបជូនអញ្ចឹងណាពណ៌សំណាងពណ៌ប្រផេះលេខសំណាងគឺលេខ613សម្រាប់លោកអ្នកដែលកើតឆ្នាំ work ចឹងនៅថ្ងៃស្អែកនេះលោកអ្នកល្អបាទទាំងការងារលក់ដូររកស៊ីមានភ្ញៀវមានអតិថិជនលក់ចេញទិញចូលបើអ្នកធ្វើការមានលៀបមានជ័យមានភ្ញៀវពលឺហូរចូលអីចឹងទៅណាចវៃនីគេអាណិតគេស្រឡាញ់គេពេញចិត្តគេប្រើឲ្យធ្វើការព្រោះអ្នកធ្វើការតែគេប្រើបានលុយតែគេអត់ប្រើអត់លុយណាបាទប្រាប់ត្រង់ហ្មងចឹងបើយើងមានប្រាក់ខែមួយតង់ឯងមួយខែ2លានគេប្រើយើងទៀតយើងបានលុយបេសកកម្មបានលុយគេហៅលុយ mission អីទៀតអានឹងយើងកាន់តែល្អយើងកាន់តែជោគជ័យយើងកាន់តែបានលុយទ្វេគេប្រើទៅមីសុងម្ដងមួយខែបានប្រមាណជើងចឹងទៅលុយហូរចូលបូកមួយប្រាក់ខែបានច្រើនណាបាទចម្រើនជោគជ័យរីករាយលក់ដូរដាច់សុខសบายសុភមង្គលសวัสดิភាពសុខភាពល្អសម្រាប់កូនចៅដែលកើតនៅឆ្នាំ work អញ្ចឹងឆ្នាំ work លេខសំណាងលេខប្រមាណមិញ613ពណ៌សំណាងពណ៌ប្រផេះណាអញ្ចឹងលេខល្អមែនតើអញ្ចឹងជូនពរណាថ្ងៃស្អែកកូនចៅដែលកើតឆ្នាំ workឲ្យមានលៀបមានជ័យឲ្យហេងឲ្យសុខឲ្យចម្រើនឲ្យល្អឲ្យរលូនថ្ងៃស្អែកបន្តមកទៀតខ្ញុំសូមទូទាយជូនដល់កូនដែលកើតនៅឆ្នាំរកាអ្នកដែលកើតឆ្នាំរកាលេខសំណាងគឺលេខ468អ្នកដែលកើតឆ្នាំរកាលេខសំណាងលេខ468លេខហុងស៊ុយលេខ468បាទបាទឡានខ្ញុំក៏468ដែរឡានខ្ញុំ0468ផ្លាកលេខឡានខ្ញុំខ្ញុំជិះបានលេខល្អមែនតើខ្ញុំក៏មកគេហ្មងគេថាអូឡានកតុយក្បាល0អត់ល្អខ្ញុំថាអត់ល្អខ្ញុំយកលេខឡានខ្ញុំ0468បាទអញ្ចឹងខ្ញុំឆ្លាញ់កតុយលេខ8 68 0468ល្អមែន